ស្នេហ៍បងទៅណាមីមេដងចិត្តស្នេហ៍វិញទៅត្រានត្រាបងមិនស័ងសមនឹងអូនឡើយបងមិនអាចមើលថែអូនបានមិនមែនព្រមបងមិនស្រឡាញ់មិនមែនចាំចេញព្រមអស់ចិត្តតែវាជាការពឹងគ្រួសារបងក្របងចង់ឲ្យអូនបានទៅគេព្រោះគេអាចថែអូនយ៉ាងល្អសូមស្មោះសរនឹងគេចុះអូនសូមអូនកុំបន្តកុំស្មោះកុំសោះជាមួយរៀមរើបងនេះគ្មានបានការមិនអាចបំពេញមុខមាត់អូនបានស្នេហ៍បងទៅណាមីមេដងចិត្តស្នេហ៍វិញទៅត្រានត្រាបងមិនស័ងសមនឹងអូនឡើយបងមិនអាចមើលថែអូនសោះជាមួយរៀមរើបងនេះគ្មានបានការមិនអាចបំពេញមុខមាត់អូនបានគេមានលុយចូលស្ដីមានលុយរៀបការជាមួយកូនលាងចំណែកបងនេះបានត្រឹមតែស្ដាប់ពាក្យម្ដាយអូនឌីលជេយើងមិនគ្នាទៅណាបើស្នេហ៍បងទៅណាមីមេដងចិត្តស្នេហ៍វិញទៅត្រានត្រាបងមិនស័ងសមនឹងអូនឡើយបងមិនអាចមើលថែអូនThank you.
ស្នេហ៍បងទៅណាមីមេដងចិត្តស្នេហ៍វិញទៅត្រានត្រាបងមិនសានសមនឹងអូនឡើយបងមិនអាចមើលថែអូនបានមិនមែនព្រួយបងមិនស្រឡាញ់មិនមែនចាំងចែងព្រួយអស់ចិត្តតែវាជាការពឹងគ្រួសារបងក្របងចង់ឲ្យអូនបានទៅគេព្រោះគេអាចថែអូនយ៉ាងល្អសូមស្មោះសរនឹងគេចុះអូនសូមអូនកុំបន្តកុំស្មោះកុំសោះជាមួយរៀមរាបងនេះគ្មានបានការមិនអាចបំពេញមុខមាត់អូនបានមួយកងលាមចំណែកបងនេះបានត្រឹមតែស្ដាប់ពីម្ដង